ប្រុសតែល្បែងស្ត្រីម្នាក់វាយសម្លាប់លោកយាយអាយុ70មួយឆ្នាំប្លន់យកមាសបួនដំណឹងខេត្តសៀមរាបតាមពិតស្ត្រីញៀនល្បែងស៊ីសងចាញ់បោះគូតខោនេះសោះអ្នកវាយនិងអ្នកចាក់សម្លាប់លោកយាយអាយុ76ឆ្នាំប្លន់យកខ្សែកមាសនិងប្រាក់ហើយពេលនេះឈាមស្រែកស្បែកហៅត្រូវសម្រេចចាប់ខ្លួនគេតកោឈាមត្រជាក់នេះកាលពីថ្ងៃទី7ធ្នូម្សិលមិញ ស្ថិតនៅក្នុងភូមិដាក់ផ្កាឃុំតាយ៉ែកស្រុកសូត្រនិគមខេត្តសៀមរាបហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង7:30យប់ថ្ងៃទី4ខែធ្នូឆ្នាំ2020នៅចំណុចវាលស្រែភូមិដាក់ផ្កាឃុំតាយ៉ែកស្រុកសូត្រនិគមខេត្តសៀមរាបស្ត្រីសង្ស័យជាឃាតករមានឈ្មោះម៉ៅភីអាយុ31ឆ្នាំរស់នៅក្នុងភូមិតាយ៉ែកឃុំតាយ៉ែកស្រុកសូត្រនិគមខេត្តសៀមរាបចំណែកស្ត្រីរងគ្រោះមានឈ្មោះមឿង ត្រៀមភេទស្រីអាយុ76ឆ្នាំមានទីលំនៅក្នុងភូមិឃុំកាត់ហេតុខាងលើនៅចំពោះមុខសមរេចស្ត្រីសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានវាយសម្លាប់លើលោកយាយរងគ្រោះពិតប្រាកដមែនគឺនៅពេលដែលនាងបានទៅជីកដំឡងជ្រូក ជាមួយជនរងគ្រោះដោយឃើញមានឱកាសល្អក៏យកជំនីដងដែកវាយទៅលើស្ត្រីរងគ្រោះចំនួន3ជំនីបណ្ដាលឲ្យស្លាប់ហើយយកទ្រព្យសម្បត្តិជនរងគ្រោះតែម្ដងមូលហេតុដោយសារខ្លួនចាញ់លបែងនិងជំពាក់ប្រាក់គេច្រើនទើបដាច់ចិត្តធ្វើជាឃាតករបែបនេះសូមបញ្ជាក់ថាកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2020កន្លងទៅនៅក្នុងភូមិដាក់ផ្កាឃុំតាយ៉ែកស្រុកសូត្រនិគមមានដូនចាស់ម្នាក់ត្រូវបានជន់មិនស្គាល់មុខវាយសម្លាប់យ៉ាង អនយធំហើយប្លន់យកមាសជាង4ដំឡឹងនិងប្រាក់ចំនួន7លានរៀលដែលហេតុការដរន្ធត់នេះបានកាត់ឡើងទៅលើស្ត្រីរងគ្រោះមានឈ្មោះមឿនត្រៀមអាយុ76ឆ្នាំរស់នៅក្នុងភូមិដាក់ផ្កាឃុំតាយ៉ែកស្រុកសូត្រនិគមខេត្តសៀមរាបលោកផឹងចិន្តារ៉េតស្នងការរងទទួលការងារផែនប្រមត្តបានឲ្យដឹងថាមុនពេលកាត់ហេតុកាលពីវេលាម៉ោង7ព្រឹកជនរងគ្រោះបានទៅចូលរួមពិធីបុណ្យនៅក្នុងភូមិពេលត្រឡប់មកពី បនវិញវិលៀមម៉ង9នឹងសូនសូននាទីព្រឹកហើយបានដឹកគោយកទៅចងនៅស្រែរបស់ខ្លួននៅខាងកើតភូមិដាក់ផ្កានិងខាងជើងភូមិចំបៃចម្ងាយប្រហែល300ម៉ែត្រត្រង់ចំណុចត្រពាំងរូងហើយក៏ត្រឡប់ទៅ ចូលរួមពិធីបន់វិញលោកដល់ម៉ោង2:30នាទីជនរងគ្រោះបានជិះកង់ទៅមើលគោនិងរើសគួរស្រូវនៅអាស្រ័យនៅចំណុចត្រពាំងរូងដដែលលោកដល់ម៉ោង9:10នាទីកូនមិនឃើញម្ដាយត្រឡប់មកផ្ទះវិញក៏នាំគ្នាឲ្យជួយរកម្ដាយហើយប្រទះឃើញជនរងគ្រោះដេកនៅក្នុងស្រែរបស់ខ្លួនមានស្នាមរបួសនិងឈាមពេលបញ្ជូនដល់មន្ទីរពេទ្យជនរងគ្រោះក៏បានដាច់ខ្យល់ស្លាប់តែម្ដងទៅលោកស្នងការរង បញ្ជាក់ថាក្រោយកាត់ហេតុសមរេចបានសន្និដ្ឋានថាករណីនេះពិតជាមានបាត់ល្មើសប្រមត្តនពិតប្រកាសមែនគឺបាត់ល្មើសលួចមានស្ថានទម្ងន់ទោសដោយសមរេចពិនិត្យឃើញជនរងគ្រោះបានបាត់បង់ទ្រព្យសម្បត្តិមួយចំនួនរួមមានមាសសន្លឹកចំនួន3ដំឡឹងខ្សែកមាសទម្ងន់1ដំឡឹងចិញ្ចៀនមាសចំនួន2វង់ទម្ងន់2ជីនិងលុយចំនួន7លានរៀលចំណែកជនសង្ស័យបានរត់ ក្រោយធ្វើសកម្មភាពរួចតែពេលនេះសមាជិកបានចាប់បានជនសង្ស័យហើយដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹង